amen hallelujah ជារៀងរាល់ឆ្នាំរយៈពេល12ខែគិសាកណន័យហៅថាឆ្នាំសារពើពុនរយៈពេល12ខែនេះពីខែ1ដល់ខែ12នេះនៅក្នុងប្រទេសកម្ពុជាជាឆ្នាំដែលយើងចាប់ដើមប្រមូលពុនហើយចាប់ដើមបងពុនហើយខែ1គឺជាខែនៃឆ្នាំសារពើពុននៃទីនៃទីចាប់ដើមនៃឆ្នាំសារពើពុនសាថ្មី ជាពេលដែលយើងចាប់ផ្ដើមមើលទៅកាន់គោលដៅថ្មីជាពេលដែលយើងត្រូវរៀបចំអ្វីៗដែលថ្មីសម្រាប់កិច្ចការថ្មីពីព្រោះឆ្នាំចាស់ក៏ឡងមកយើងបានជំរះបញ្ជីដល់ខែ12យើងជំរះបញ្ជីម្ដងពេលខ្លះនៅក្នុងជីវិតរបស់យើងយើងប្រហែលយើងនិយាយថាតែជីវិតរបស់ខ្ញុំផ្ទាល់អត់មានសារពើពាន់ក៏ប៉ុន្តែខ្ញុំលើកតែចិត្តលោកអ្នកបងប្អូនទាំងអស់គ្នាថាប្រហែលជាយើងអត់ហើយឈ្មោះនឹងទេនេះជាភាសាខាងផ្នែកគណនេយ្យ ក៏ប៉ុន្តែភាសារបស់យើងពេលបច្ចុប្បន្នសមណួរឲ្យសួរថាតើឆ្នាំកន្លងទៅនេះយើងបានសម្រេចអីគេខ្លះតើឆ្នាំកន្លងទៅនេះយើងបានបង្កើតផលផ្លែអីគេខ្លះតើឆ្នាំកន្លងទៅនេះយើងបានធ្វើអវ័យខ្លះដែលថ្វាយស្រីល្អទៅដល់ព្រះអង្គតើឆ្នាំខាងមុខយើងមានកម្រោងអវ័យលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលខ្ញុំចាប់ផ្ដើមគិតអំពីឱកាសសាសនាថ្មីនៅពេលដែលខ្ញុំគិតអំពីទីចាប់ផ្ដើមថ្មី ខ្ញុំនឹកគិតទៅដល់ព្រគុណរបស់ព្រះជាម្ចាស់ដែលព្រះអង្គបានការពារយើងដែលព្រះអង្គបានដឹកនាំយើងមកដល់ក្នុងឆ្នាំ2021នេះហើយខ្ញុំជឿជាក់ថាអនាគតរបស់យើងនៅវែងឆ្ងាយទៀតប៉ុន្តែនៅក្នុងឆ្នាំ2021នេះព្រះអង្គក៏ប្រហារតេយធ្វើការអស់ចាស់នៅក្នុងជីវិតលោកអ្នកបងប្អូនព្រះអង្គក៏ប្រហារតេយឲ្យលោកអ្នកបងប្អូនបានរស់នៅក្នុងជីវិតមួយដែលប្រសើរជាងមុនអេមែន ព្រះអង្គគបប្រហារតីជួយទៅដល់ក្រុមគ្រួសាររបស់លោកអ្នកព្រះអង្គគបប្រហារតីដើម្បីឲ្យយើងបានរីកចម្រើនឡើងនៅក្នុងជីវិតរបស់យើងគ្រប់ផ្នែកទាំងអស់ខ្ញុំជឿជាក់ថាគ្រប់ផ្នែកទាំងអស់នៃជីវិតរបស់យើងផ្ទាល់នៅពេលដែលខ្ញុំគិតអំពីទីចាប់ដ ாம் ថ្មីធ្វើខ្ញុំដឹកគិតដល់បរិសុទ្ធម្នាក់ឈ្មោះលោកបូលដែលជាគ្រីស្ទូដែលជាសាវករបស់ព្រះអង្គគាត់គាត់បាននិយាយថាចេះនៅក្នុងសភៅភីលីបនៅពេលដែលគាត់បានជួប ទីឃុំនៅឡើយជាប់ឃុំខាំងនៅឡើយគាត់ជាប់ឃុំខាំងនៅក្នុងទីក្រុងមួយផ្សេងប៉ុន្តែនៅពេលដែលគាត់បានឮថាបងប្អូននៅទីក្រុងហ្វីលីបអានិតគាត់ព្យាយាមជួយគាត់ព្យាយាមផ្ញើអេវ៉ាន់ជូនគាត់ក្នុងខណៈពេលដែលគាត់នៅជាប់ឃុំខាំងដើម្បីជួយគាត់ដើម្បីផ្គត់ផ្គង់គាត់ក៏ដោយគាត់មានចិត្តមួយត្រេកអរនៅតុងវើដែលគេព្យាយាមជួយគាត់ហើយគាត់បានសរសេរសំបុត្រមួយដែលសរសេរទៅកាន់បងប្អូនដែលរស់នៅក្នុងទីក្រុងហ្វីលីប ហើយខ្ញុំចាំចៅលោកអ្នកបងប្អូនរបស់អ្នកគ្នាបានស្ដាប់សាដែលលោកពូលក៏ផ្ញើជូនទៅកាន់គ្រឹះបរសាទដែលនោះនៅក្នុងទីក្រុងហ្វីលីប។ហើយខ្ញុំចាំចៅលោកអ្នកបងប្អូនរបស់អ្នកគ្នាបានប្រៀបធៀបសានោះជាមួយនឹងជីវិតតខ្លួនរបស់យើងពីព្រោះខ្ញុំជឿជាក់ថាព្រះបន្ទូលរបស់ព្រះអង្គមិនមែនគ្រាន់តែជាសាសម្រាប់សម័យនោះនោះទេប៉ុន្តែព្រះបន្ទូលព្រះអង្គក៏ជាសាសម្រាប់ជីវិតលោកអ្នកបងប្អូនហើយនឹងខ្ញុំនាពេលបច្ចុប្បន្នហើយនឹងទៅថ្ងៃអនាគតដែរអេមែន។ ក្នុងសភៅ ფილი បចម្ពោះទី3ខតី12ដល់ខតី14ខ្ញុំមិនថាខ្ញុំបានទៅដល់ទិសដៅឬបានគ្រប់លក្ខណៈហើយនោះទេខ្ញុំកំពុងតែរត់ទៅមុខដើម្បីឆောင်းចាប់ឲ្យបានត្បិតខ្លួនខ្ញុំផ្ទាល់ក៏ត្រូវព្រះគ្រីស្ទយេស៊ូវចាប់ជាមុនដែរបងប្អូនអើយចម្ពោះខ្ញុំផ្ទាល់ខ្ញុំយល់ឃើញថាខ្ញុំមិនទាន់ទៅដល់ទិសដៅនៅឡើយទេ លោកអ្នកបងប្អូនទាំងអស់គ្នាលោកពូគឺជាគ្រីស្ទូដែលធ្វើដំណើរពីមួយកន្លែងទៅមួយកន្លែងដើម្បីសបផ្សាយដំណឹងល្អអំពីការសង្គ្រោះអំពីព្រះរាជរបស់ព្រះជាម្ចាស់ដែលបានផ្ដល់ពរទៅដល់ជីវិតមនុស្សលោកគាត់បានប្រាប់គេអំពីដំណឹងនេះថាព្រះជាម្ចាស់ឆ្លាញ់ពួកគេព្រះជាម្ចាស់បានជួយសង្គ្រោះជីវិតពួកគេឲ្យហើយហើយព្រះអង្គដល់តែបន្តគ្រប់ប្រហែលទេជួយជីវិតពួកគេខណៈពេលដែលពួកគេនៅរស់នៅឡើយ ហើយចាប់ផ្ដើមកសាងជាក្រមចំណុំដើម្បីបន្តនាំពរិជ្ជរបស់ព្រះជាម្ចាស់ពីចេញពីមួយកន្លែងទៅមួយកន្លែងលោកប៉ូលគាត់ស្រឡាញ់ព្រះអង្គគាត់ស្រឡាញ់នៅក្នុងការនាំដំណឹងល្អគាត់ស៊ូលះបង់ធ្វើការចិញ្ចឹមជីវិតខ្លួនឯងបណ្ដានាំដំណឹងល្អបណ្ដាគាត់ធ្វើꩻការផ្សេងផ្សេងអស់ពីទីជំរៅឌួងចិត្តរបស់គាត់ព្រែនៅពេលដែលគាត់ជួបបញ្ហានៅពេលដែលគាត់ជួបអุปសគ្គ គាត់បានសរសេរថាខ្ញុំនឹងអត់ទាន់ទទួលទិសដៅដែលខ្ញុំចង់ទទួលនៅឡើយខ្ញុំអត់បានគ្រប់លក្ខណៈដូចខ្ញុំចង់បាននៅឡើយនៅពេលដែលលោកអ្នកបងប្អូនបានស្ដាប់ពាក្យរបស់គាត់តើពាក្យរបស់គាត់មានន័យទៅកាន់ឌួងចិត្តលោកអ្នកបងប្អូនដែរឬក៏អត់ឆ្នាំ2020តើលោកអ្នកបងប្អូនមានអារម្មណ៍ថាលោកអ្នកបងប្អូនបានគ្រប់លក្ខដូចអ្វីបងប្អូនចង់ធ្វើដែរឬក៏អត់ឆ្នាំ2020មួយឆ្នាំពេញ12ខែ ដែលលោកអ្នកបងប្អូនបាទជាបញ្ញាចិត្តដល់ពីខែ1ឆ្នាំ2020និយាយថានៅចុងឆ្នាំ2020នេះខ្ញុំចង់បានមានលក្ខណៈបែបអ៊ីចេះខ្ញុំចង់បានមានភាពប្រសើរឡើងខាងផ្នែកអារម្មណ៍របស់ខ្ញុំខាងផ្នែកអតចរិត្ររបស់ខ្ញុំបែបអ៊ីចេះប៉ុន្តែនៅពេលដែលដល់ចប់ចប់ឆ្នាំ2020យើងនិយាយថាខ្ញុំអាចបានទៅគ្រប់លក្ខណៈដូចដែលខ្ញុំចង់បានលោកពូគាត់និយាយថាខ្ញុំអត់ហ៊ាននិយាយថាខ្ញុំទៅដល់ទិសដៅនៅឡើយទេ បងប្អូនជាលោកអ្នកបងប្អូនមួយចំនួននិយាយថាប៉ន្តែឆ្នាំ2020ខ្ញុំខ្ញុំគិតថានេះគឺជាគោលដៅរបស់ខ្ញុំនេះគឺជាអ្វីដែលខ្ញុំចង់ធ្វើនេះជាកិច្ចការដែលខ្ញុំចង់ធ្វើឆ្វាយព្រះនេះជាកិច្ចការដែលខ្ញុំចង់សម្រេចសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំនេះគឺជាអ្វីដែលខ្ញុំធ្វើចង់ជួយទៅដល់ប្ដីរបស់ខ្ញុំទៅដល់ប្រពន្ធរបស់ខ្ញុំទៅដល់កូនកូនរបស់ខ្ញុំទៅដល់ចៅរបស់ខ្ញុំឬក៏យើងចង់ធ្វើជួនអពុកម្ដាយរបស់យើងលោកយាយលោកតារបស់យើងក៏ប៉ុន្តែ ដល់ចុងឆ្នាំ2020បែរជាយើងអត់អាចធ្វើបានដោយកថាណាមួយដោយអខានពេលវេលាដោយស្ថានភាពផ្សេងផ្សេងកើតមានឡើងដោយស្ថានភាពថវិការកិច្ចការទាំងអស់នោះជំរុញយើងអត់ឲ្យយើងទៅដល់គោលដៅកិច្ចការទាំងអស់នោះបានទាញយើងមិនឲ្យយើងទៅដល់គោលដៅប៉ះចុះលោកអ្នកបងប្អូនមួយចំនួនចាប់ដានជួបការគិតបែបនេះឬលោកអ្នកបងប្អូនចាប់ដានកレិតមើលទៅដល់ឆ្នាំមុនហើយចាប់ដាននិយាយថា ខ្ញុំហាក់ដូចជាអត់បានផលអីសោះខ្ញុំហាក់ដូចជាមិនត្រូវតទៅដល់អវ័យដែលខ្ញុំចង់សម្រេចសោះកិច្ចការ២កើតមានឡើងទី1យើងអាចនៅសោកសៅឲ្យអត់បានគិតអំពីឆ្នាំ2021នៅអវ័យដែលព្រះចង់ធ្វើនេះជំរឹះទី1ជំរឹះទី2យើងអាចនិយាយថាកិច្ចការដែលកន្លងផុតទៅវាកន្លងផុតទៅតែខ្ញុំមើលអវ័យដែលព្រះ ដាក់នៅខាងមុខខ្ញុំខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនឲ្យជឿជឿជម្រះទី2ពីព្រោះលោកពូគាត់និយាយថាចេះខ្ញុំមានបំណងតែមួយគត់គឺបំភ្លេចអ្វីទាំងអស់ដែលខ្ញុំរត់ហោះមកហើយលោកអ្នកបងប្អូនទាំងអស់គ្នានៅពេលដែលយើងចាប់ផ្ដើមកឹតអំពីកិច្ចការខ្លះដែលយើងអត់អាចធ្វើបានរឿងរាវមួយចំនួនកើតឡើងដោយសារកំហុសរបស់យើងផ្ទាល់រឿងរាវមួយចំនួនទៀតកើតឡើងដោយសារគេជាអ្នកដែលប្រព្រឹត្តចំពោះមកកាន់យើង ឧបសគ្គមួយចំនួនកាត់ឡើងដោយសារការសម្រេចចិត្តរបស់យើងក៏មានឧបសគ្គមួយចំនួនកាត់ឡើងដោយសារការសម្រេចចិត្តរបស់អ្នកដតីដែលប៉ះពាល់មកដល់ជីវិតរបស់យើងព្រះជាເຈົ້າគុះបត់រវាងឆ្នាំចាស់ហើយនឹងឆ្នាំថ្មីគុំអនុញ្ញាតឲ្យស្រមោលនៃអតីតកាលតោងទាមលោកអ្នកបងប្អូនចូលមកក្នុងបច្ចុប្បន្នកាលហើយនឹងទៅអនាគតពីព្រះពរអងមានកិច្ចការជាច្រើនចង់ធ្វើនៅក្នុងជីវិតលោកអ្នកនៅពេលបច្ចុប្បន្ននេះ ហើយនឹងពេលអនាគតបើឯជាមានឧបសគ្គមួយចំនួនដែលទោះបីជាយើងខំកឹតពីវាឬរឿងរាវមួយចំនួនដែលបានកើតឡើងកាលពីឆ្នាំទៅហើយយើងខំកឹតពីវាយ៉ាងម៉េចក៏ដោយក៏យើងអត់អាចដោះស្រាយបញ្ហានឹងបានដែរពីព្រោះវាកើតឡើងទៅហើយមានរឿងរាវមួយចំនួនក្នុងប្រភពគម្ពីរបាននិយាយថាចេះក្នុងសភមតថាយចំព ুক ទី6ខទី27ក្នុងចំណោមអ្នករកគ្នា ទោះបីជាខំខ្វល់ខ្វាយយ៉ាងណាក៏ដោយក៏គ្មាននរណាម្នាក់អាចបង្កើនអាយុខ្លួនឲ្យវែងដែរសុំបីតែម៉ាប់បន្តិចក៏មិនបានដែរការបកប្រែខ្លះនិយាយថាទោះបីយើងខំទុកព្រួយយ៉ាងណាក៏ដោយយើងខ្វល់ខ្វាយយើងពិបាកចិត្តយ៉ាងណាក៏ដោយក៏មិនជួយឲ្យយើងលូតកពស់បានមហັດដែរតែបន្តិចក៏អត់បានដែរមានរឿងរ៉ាវមួយចំនួនវាកាត់ឡើងរួចទៅហើយ មានឧបសគ្គមួយចំនួនឬក៏ទំលាប់អាក្រក់មួយចំនួនវាបានកើតឡើងនៅក្នុងជីវិតរបស់យើងរួចស្រេចតទៅហើយប្រហែលជាទំលាប់អាក្រក់មួយចំនួននោះមិនមែនជាទំលាប់នៃការប្រព្រឹត្តអំពើបាបទេប៉ុន្តែទំលាប់អាក្រក់មួយចំនួនអាចទាញយើងឲ្យចេញផុតពីគោលដៅឆ្នាំ2021បានពីព្រោះទំលាប់អាក្រក់ទាំងអស់នោះហើយដែលបានទាញយើងឲ្យចេញផុតពីគោលដៅឆ្នាំ2020យើងថាទោះបីយើងបំភ្លេច អវ័យដែលយើងរត់ហួសមកហើយអវ័យដែលកើតឡើងពីអតីតកាលកាលពីឆ្នាំទៅយើងថានេះគឺជាកំហុសប៉ះលោកពូគាត់និយាយថាចេះខ្ញុំបំភ្លេចអវ័យអវ័យទាំងអស់ដែលខ្ញុំរត់ហួសពាក្យថាបំភ្លេចមានន័យថាខ្ញុំឈប់គិតពីវាទៀតខ្ញុំឈប់នឹកនារពីវាទៀតខ្ញុំទទួលស្គាល់ថាខ្ញុំបានត្រូវដល់គោលដៅខ្ញុំទទួលស្គាល់ថាខ្ញុំបានធ្វើកិច្ចការមួយចំនួនអត់បានល្អគ្រប់គ្រាន់ ខ្ញុំទទួលស្គាល់ថាឆ្នាំមុនខ្ញុំធ្លោយមានកំហុសមួយចំនួនកាលពីឆ្នាំមុនខ្ញុំទទួលស្គាល់ថាខ្ញុំសម្ដែងកុលដៅខ្លះបើមិនអត់បានទាំងស្រុងដោយសារមានអិទ្ធិយាបទដែលมันល្អបែបនេះនៅក្នុងជីវិតរបស់ខ្ញុំមានទំលាប់ដល់អាក្រក់មួយចំនួនដែលបានចូលមកក្នុងជីវិតរបស់ខ្ញុំដែលខ្ញុំធ្លោយបានប្រព្រឹត្តលោកបព្វនិយាយថាសម្រាប់ខ្ញុំខ្ញុំរត់ហួសពីអវ័យដែលខ្ញុំ ຈັກຕົກថាອະໄຕຕະကာກន្លងផុតទៅລູກអ្នកបងប្អូន ਔਖ គ្នាខ្ញុំសូមជម្រាបថាប្រសិនបើយើងអត់ប្រយ័តចំពោះលោកពូលគាត់ប្រយ័តគាត់ថាខ្ញុំព្យាយាមបំភ្លេចវាចោលមានកិច្ចការមួយចំនួនឬក៏មានទំលាប់មួយចំនួនដែលយើងធ្លាប់បានធ្វើកាលពីឆ្នាំ2020ទំលាប់នោះអាចនឹងព្យាយាមចូលមកក្នុងជីវិតលោកអ្នកបងប្អូននៅក្នុងឆ្នាំ2021 នៅព <S agents czyli amongsmira> <sk> េលយើងនិយាយថាបំភ្លេចមិនមែនមានន័យថាយើងអត់ខ្វល់ពីវាទៀតទេនៅពេលដែលយើងនិយាយថាបំភ្លេចមិនមែនមានន័យថាអូចឹងក៏ខំខុសទាំងឡាយដែលយើងបានប្រព្រឹត្តយើងអត់រៀនសូត្រពីវាទេអត់ទេយើងអាចរៀនសូត្រពីរោគគ្រប់ទាំងគំហុសបានកំហុសនឹកមួយៗអាចក្លាយទៅជាមេរៀនដ៏មានតម្លៃមកកាន់ជីវិតរបស់យើងគ្មាននរណាម្នាក់អត់ដែលចេះខុសទេកំហុសទាំងអស់នោះអាចក្លាយជាមេរៀនចូលមកកាន់ជីវិតរបស់យើង ក៏ নাই កំហោះមួយដល់ធម៌ជាងគេបំផុតសម្រាប់មនុស្សជាតិនៅក្នុងប្រវត្តិសាស្ត្រនៃពិភពលោកទាំងមូលកំហោះដល់ធម៌ជាងគេបំផុតគឺជាកំហោះដែលយើងមិនដែលរៀនកំហោះដែលយើងបានបើកកំហោះដែលធម៌ជាងគេបំផុតនៅក្នុងពិភពលោកគឺដល់ពេលដែលពិភពលោកអាចបានរៀនពីកំហោះកដ ael ពិភពលោកបានប្រព្រឹត្តងារប្រវត្តិសាស្ត្រងារសម័យមុននេះគឺជាកំហោះដល់ធម៌ជាងគេបំផុត ដូច្នេះនៅពេលដែលយើងបំភ្លេចកំហុសទាំងនោះមិនមែនមានន័យថាយើងអត់រៀនសូត្រពីវាទេប៉ុន្តែការដែលយើងបំភ្លេចកំហុសទាំងអស់នោះគឺមានន័យថាយើងមិនអនុញ្ញាតឲ្យទម្លាប់នៃកំហុសទាំងអស់នោះនៃការធ្លាត់ធ្លោយទាំងអស់នោះដែលយើងធ្លាប់បានធ្វើខុសដែលយើងបានធ្លាប់ធ្លាត់ធ្លោយពីមុនមកឲ្យវាតោងទៀមយើងចូលមកក្នុងឆ្នាំ2020ទៀតយើងនិយាយថានេះគឺជាកិច្ចការចាស់ អាយឆ្នាំ2020ខ្ញុំចង់ប្តេជ្ញាចិត្តថ្មីដើម្បីសម្លឹងមើលទៅកាន់កោដៅដែលព្រះបានដាក់ឲ្យខ្ញុំដូច្នោះយើងម្នាក់ម្នាក់អាចទៅទូស្គលតែឆ្នាំ2020យើងអាចទៅដល់គោលអ្នកខ្លះអាចនិយាយថាខ្ញុំទៅដល់គោលដៅដែរតែអត់ដល់ទៅដល់គោលដៅទាំងស្រុងខ្ញុំចង់បានលក្ខណៈបែបនេះឲ្យគ្រប់លក្ខណ៍បែបចេះបើមិនអត់បានដល់គ្រប់លក្ខណៈអញ្ចឹងទាំងស្រុង ប៉ុន្តែខ្ញុំក៏ទទួលស្គាល់ថាខ្ញុំមានកំហុសមួយចំនួនហើយខ្ញុំចាប់ពីថ្ងៃនេះតទៅចាប់ពីថ្ងៃទី3ខែមករាឆ្នាំ2021នេះតទៅខ្ញុំសម្រេចចិត្តថាខ្ញុំមិនអនុញ្ញាតឲ្យកំហុសទាំងអស់នោះខ្ញុំនឹងបំផ្លិចកិច្ចការទាំងអស់នោះចោលដើម្បីកុំឲ្យវាតោងទាមខ្ញុំចូលនៅក្នុងឆ្នាំនេះទៀតអេមែននៅខទី13ដដែលហើយនៅខទី14លោកប៉ូលគាត់និយាយថាជា ដើម្បីផ្ចង់ចិត្តឈ្មោះទៅរកអ្វីអ្វីដែលនៅខាងមុខខ្ញុំរត់តម្រង់ទៅរកទិសដៅដែលបាក់ដើម្បីឲ្យបានទទួលរង្វាន់ពីព្រះជាម្ចាស់ដែលទ្រង់បានត្រាស់ហៅយើងពីស្ថានបរមសុខឲ្យទទួលរួមក្នុងអង្គព្រះគ្រីស្ទយេស៊ូវលោកពូគាត់និយាយថាតើបីជាខ្ញុំខ្ញុំទទួលស្គាល់ថាខ្ញុំមិនបានសម្រាប់គ្រប់ទាំងអ្វីដែលខ្ញុំចង់សម្រាប់ សម្ដេចបានខ្លះប៉ុន្តែអត់បានទាំងស្រុងខ្ញុំមានឧបសគ្គខ្ញុំមានបញ្ហាខ្ញុំមានកំហុសប៉ុន្តែខ្ញុំនឹងបំភ្លេចវាប៉ុន្តែខ្ញុំរត់ទៅមុខខ្ញុំចង់សុំសួរសំណួរមួយទៅកាន់លោកអ្នកបងប្អូនតើសាដែលលោកពលនិយាយនេះត្រូវនឹងជីវិតលោកអ្នកដែរឬក៏អត់តើឆ្នាំ2021នេះលោកអ្នកបងប្អូនមានគោលដៅដែលលោកអ្នកបងប្អូនរត់ឆ្ពោះតម្រង់ទៅរកគោលដៅនោះដែរឬក៏អត់ ដោយខ្ញុំបានជម្រាបពីមុនថាកម្ពុជាមួយដ៏ធំរបស់យើងគឺយើងអត់បានរៀនពីកម្ពុជាចាស់កម្ពុជាចាស់ប្រហែលជាយើងអត់បានទៅដល់គោលដៅវិញព្រោះយើងអត់បានដាក់គោលដៅយើងអត់មានគោលដៅប៉ុន្តែនៅក្នុងឆ្នាំ2021នេះខ្ញុំលើកទឹកចិត្តលោកអ្នកបងប្អូនចូលមានគោលដៅអតិថិដ្ឋានសុំសេចក្តីសុបិនពីព្រះអង្គអតិថិដ្ឋានសុំក្តីស្រំមៃពីព្រះអង្គ អធិដ្ឋានសូមអວຍដែលព្រះអង្គគប្បីប្រហារតេយឲ្យយើងបានសម្រេចនៅក្នុងឆ្នាំ2021នេះ។ប្រហែលជាព្រះអង្គនឹងដាក់កិច្ចការមួយចំនួនចូលក្នុងជីវិតលោកអ្នកបងប្អូន។ព្រះអង្គប្រហែលជាអាចដាក់ក្តីសម្マイមួយក្នុងជីវិតលោកអ្នកបងប្អូនដែលប្រហែលជាមិនអាចសម្រេចក្នុងរយៈពេលមួយឆ្នាំក៏ប៉ុន្តែយ៉ាងហោចណាស់យើងដឹងថាគោលដៅណាខ្លះដែលយើងត្រូវជ្រើសរើសទៅដើម្បីសម្រេចនិមិត្តធម៌នោះ។ហើយខ្ញុំជឿជាក់ថាព្រះអង្គគប្បីប្រហារតេយ ប្រធានឲ្យលោកអ្នកបងប្អូនមានគោលដៅលោកពូបាននិយាយថាចេះដើម្បីឲ្យបានទទួលរង្វាន់ពីព្រះគ្រីស្ទដែលទ្រង់បានត្រាស់ហៅយើងពីស្ថានបរមសុខលោកអ្នកបងប្អូនគឺជាមនុស្សដែលព្រះអង្គគាត់ប្រហារតេយ្យប្រទានរង្វាន់ឲ្យហើយរបៀបមួយដែលព្រះអង្គប្រទានរង្វាន់ឲ្យគឺនៅពេលដែលយើងបានទៅដល់គោលដៅ ដែលព្រះអង្គបានរៀបចំសម្រាប់លោកអ្នកបងប្អូនហើយនឹងខ្ញុំគ្មានមនុស្សណាម្នាក់នៅលើផែនដីនេះដែលព្រះអង្គឥតមានគោលដៅសម្រាប់យើងទេគ្មានមនុស្សណាម្នាក់នៅលើផែនដីនេះដែលព្រះអង្គភ្លេចហើយព្រះអង្គឥតបានដាក់គោលដៅនៅក្នុងជីវិតរបស់យើងព្រះអង្គសត់សឹងតមានកិច្ចការដែលល្អអស្ចារ្យនៅក្នុងជីវិតលោកអ្នកបងប្អូនដើម្បីឲ្យលោកអ្នកបងប្អូនខ្ល ਾਇ តជាចម្លាយមកដល់មនុស្សជាតិនេះដើម្បីឲ្យលោកអ្នកបងប្អូនខ្ល ਾਇ ជាមនុស្សដែលចូលរួមជួយកសាង គុណភាពនៃជីវិតដែលរស់នៅលើផែនដីនេះដែលរស់នៅក្នុងទីក្រុងនេះដែលរស់នៅក្នុងប្រទេសជាតិនេះលោកអ្នកបងប្អូនគឺជាចម្លើយលោកអ្នកបងប្អូនមានរាធានុភាពដែលមកពីព្រះអង្គពីព្រោះព្រះអង្គជាអ្នកដែលត្រាស់ហៅលោកអ្នកបងប្អូនបំពេញគោលដៅស្របតាមព្រះគម្រងការរបស់ព្រះអង្គប្រសិនបើលោកអ្នកបងប្អូនអត់មានសូមស្ដាប់ខ្ញុំនៅក្នុងខទី15បានចែងថាចេះដូច្នេះចូលបងប្អូនទាំងអស់គ្នា ដូចនេះយើងទាំងអស់គ្នាដែលជាមនុស្សគ្រប់លក្ខត្រូវមានគុណិតបែបនេះឯងប្រសិនបើបងប្អូនមានគុណិតផ្សេងត្រង់ចំណុចណាមួយព្រះជាម្ចាស់ mock ជាបំភ្លឺបងប្អូនជាមិនខានទោះបីទោះបីយើងបានដាល់កម្រិតណាក៏ដោយយើងត្រូវតែទៅមុខចំពោះទៅរកទឹះដៅដដ ael ប្រសិនបើលោកអ្នកបងប្អូនអត់មានទឹះដៅ ប្រុសនែបងប្អូននិយាយថាខ្ញុំអត់មាននិមិត្តលោកពូគាត់មាននិមិត្តមួយនៅក្នុងជីវិតរបស់គាត់ហើយដែលបញ្ឆេះជីវិតរបស់គាត់គាត់ថានិមិត្តនោះគឺជានិមិត្តដែលមកពីព្រះជាម្ចាស់នៅពេលដែលលោកនែបងប្អូនបានស្វែងយល់ហើយទទួលនិមិត្តដែលមកពីព្រះជាម្ចាស់នៅក្នុងជីវិតលោកនែបងប្អូននឹងមានអ្វីមួយបញ្ឆេះលោកនែជួយលោកនែជំរុញទឹកចិត្តលោកនែដើម្បីឲ្យលោកនែអាចរសនៅដោយមានសង្ឃឹម ដោយមានអំណរហើយឈ្មោះទៅកាន់ទូដៅនោះពីព្រោះយើងដឹងថានៅពេលយើងទទួលទិសដៅមួយនោះយើងនឹងទទួលរង្វាន់ពីព្រះគ្រីស្ទហើយព្រះអង្គសពហារតិប្រទៀនទៅដល់លោកអ្នកបងប្អូនទាំងអស់គ្នាអេមែនដូចនេះប្រសិនបើលោកអ្នកបងប្អូនណាម្នាក់និយាយថាលោកគ្រូឆ្នាំ2021នេះខ្ញុំហាក់ដូចជាវិញរង្វាន់ខ្ញុំហាក់ដូចជាអត់ដឹងគោលដៅណាមួយណឡើយក្នុងព្រះក៏ពីបានចែងថាព្រះជាម្ចាស់ព្រះអង្គនឹងបំភ្លឺលោកអ្នក នៅត្រង់ចំណិតនោះឯងចូលទូសំព្រះអង្គប្រាប់ព្រះអង្គព្រះអង្គនឹងបំភ្លឺទៅដល់លោកអ្នកអេមែនខ្ញុំសូមលោកអ្នកបងប្អូនគិតអំពីអត្ថបទកូពី1ដែលខ្ញុំនឹងអានក្នុងសភៅយេរេមៀចំព ুক ទី31ខទី1ព្រះអង្គមានព្រះបន្ទូលថាយើងសប្បាយចិត្តនឹងផ្ដាល់សេចក្តីសុខឲ្យពួកគេព្រះអង្គសម្ដៅទៅលើប្រជារាជរបស់ព្រះអង្គអស់អ្នកដែលទទួលជឿលើព្រះជាម្ចាស់ អះអ្នកដែលទទួលព្រះ يسوع គ្រីស្ទជាព្រះអម្ចាស់ជាព្រះសង្គ្រោះនៅក្នុងជីវិតរបស់យើងបងមានព្រះទ្វារដែលយើងសប្បាយចិត្តនិងផ្ដាល់សេចក្តីសុខឲ្យពួកគេយើងយកចិត្តទុកដាក់នឹងពួកគេអះពីលັດតិភាពអះពីលັດតិភាពព្រះអង្គជាព្រះដែលពុះពេញទៅដោយប្រជេស្តាទាំងអស់គ្មានស្អីដែលព្រះអង្គធ្វើមិនការឲ្យព្រះអង្គមានព្រះទ្វារតព្រះអង្គនឹងធ្វើឲ្យអះពីលັດតិភាពរបស់ព្រះអង្គឬនិយាយមកឲ្យគេថាបងថាព្រះអង្គនឹងជួយយើងឲ្យ អះពីដៃរបស់ព្រះអង្គជួយអស់ពីកម្លាំងរបស់ព្រះអង្គដើម្បីឲ្យពួកគេຮູ້នៅក្នុងស្រុកនេះជារៀងរហូតតទៅព្រះអង្គបានប្រទានពរស្រុកមួយទៅដល់ប្រជារាស្របស់ព្រះអង្គព្រះអង្គមានប្រាប់តួលថាព្រះអង្គនឹងការពារពួកគេលោកអ្នកបងប្អូនដឹងហេព្រះអង្គមានគម្រោងផែនការដ៏អស្ចារសម្រាប់លោកអ្នកបងប្អូននៅពេលដែលលោកអ្នកបងប្អូនជ្រើសរើសຮູ້នៅក្នុងក្នុងឆ្នាំ2021នេះដោយគោរពតាមព្រះបន្ទូលរបស់ព្រះអង្គ ដោយរួមដំណើរជាមួយព្រះអង្គដោយទុកចិត្តព្រះអង្គដោយស្វែងរកព្រះបន្ទូលរបស់ព្រះអង្គព្រះបន្ទូលសន្យាល្អៗសម្រាប់ជីវិតលោកអ្នកបងប្អូនក្នុងព្រះគម្ពីរបានចែងថាព្រះអង្គគបប្រហារតីផ្ដាល់សេចក្តីសុកដល់យើងគឺដល់លោកអ្នកបងប្អូនហើយនិងខ្ញុំប្រជាចូលយើងទុកចិត្តព្រះអង្គនៅក្នុងរាល់គ្រប់ទាំងជំហានដែលយើងឈានអេមែនរួមរស់ ជាមួយនឹងព្រះអង្គនិយាយទៅកាន់ព្រះអង្គតាមរយៈការឧទានរបស់យើងជារៀងរាល់ថ្ងៃប្រាប់ព្រះអង្គអំពីកិច្ចការដែលយើងត្រូវធ្វើពីព្រោះកិច្ចការដែលយើងត្រូវធ្វើនោះសំស្ប់ជាមួយនឹងគោលដៅដែលព្រះអង្គបានដាក់នៅក្នុងឆ្នាំ2021នេះហើយព្រះអង្គមានព្រះបន្ទូលថាព្រះអង្គក៏ប្រហារតីនិងបំភ្លឺចំណុចកន្លែងណាដែលយើងអត់យល់បងប្អូនមួយចំនួនដែលកំពុងតែស្ដាប់ខ្ញុំនេះ មានលោកអ្នកបងប្អូនមួយចំនួនបែរជានិយាយថាខ្ញុំជាប់សោកសៅជាប់ភាពសោកសៅដោយសារឆ្នាំមុនខ្ញុំអត់បានធ្វើល្អគ្រប់គ្រាន់ដោយសារឆ្នាំមុនខ្ញុំអត់បានទៅដល់គោលដៅខ្ញុំបានល្អឬឆ្នាំមុនខ្ញុំបានខ្ជះខ្ជាយទាំងស្រុងខ្ញុំចង់អធិដ្ឋានជូនលោកអ្នកបងប្អូនដែរថាព្រះអង្គនឹងផ្ដល់នូវសេចក្តីសង្ឃឹមថ្មីជូនលោកអ្នកបងប្អូន អើកលោកអ្នកបងប្អូនចាប់ផ្ដើមតតួស្គាល់ថាព្រះអង្គជាព្រះដែលមានគម្រោងការល្អសម្រាប់លោកអ្នកបងប្អូនហើយព្រះអង្គអាចជួយលោកអ្នកបងប្អូនបានសម្រាប់លោកអ្នកបងប្អូនដែលមាននិមិត្តសម្រាប់ឆ្នាំ2021នេះអធិដ្ឋានថ្វាយនិមិត្តនោះទៅដល់ព្រះអង្គឲ្យនិមិត្តនោះស្របតាមគម្រោងផែនការរបស់ព្រះអង្គទោះថាធ្វើមិនដឹងលោកគ្រូធ្វើមិនដឹងថាស្របតាមផែនការរបស់ព្រះអង្គលោកអ្នកបងប្អូនអាចអានព្រះបន្ទូលព្រះអង្គជារៀងរាល់ថ្ងៃលោកអ្នកបងប្អូនអធិដ្ឋានទៅកាន់ព្រះជាម្ចាស់ នៅព្រះគម្ពីរបានចែងថារូបកាយរបស់យើងគឺជាដំណាក់នៃព្រះវិញ្ញាណដ៏វិសុទ្ធបើរូបកាយយើងជាដំណាក់នៃព្រះវិញ្ញាណដ៏វិសុទ្ធមានន័យថាព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយលោកអ្នកបងប្អូនហើយបើព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយលោកអ្នកបងប្អូនហើយនឹងខ្ញុំព្រះអង្គមានព្រះបន្ទូលព្រះអង្គនឹងនិយាយមកកាន់ជីវិតរបស់យើងទូននីតិរបស់យើងស្ដាប់ស្ដាប់សូរស្ដាប់សំនៀងរបស់ព្រះអង្គសំឡេងដ៏សុទុនដែលព្រះអង្គមានព្រះបន្ទូលទៅកាន់ឌួងចិត្តរបស់យើង ឲ្យព្រះអង្គនឹងបំភ្លឺផ្លូវលោកអ្នកអេមែនសូមរួមចិត្តហៅអធិដ្ឋានជាមួយខ្ញុំបេដាណៃទូបង្គំព្រះម្ចាស់កូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនព្រះម្ចាស់ហើយប៉ះហើយជាឆ្នាំមុនព្រះម្ចាស់ប៉ះជាឆ្នាំមុនជាឆ្នាំមួយដែលអាចបានជោគជ័យល្អទាំងស្រុងឬមួយក៏ឆ្នាំមុនជាឆ្នាំមួយដែលបានបរាជ័យទាំងស្រុងឬក៏ឆ្នាំមុនបានសម្រេចគោលដៅខ្លះប៉ុន្តែមិនបានគបចិត្ត ហើយដោយសារលັດតផលនេះធ្វើឲ្យកូនចាប់ផ្ដើមមានចិត្តគំនិតតូចចាប់ផ្ដើមតូចចិត្តនឹងខ្លួនឯងប្រោម្ចាស់ហើយបបដែរនៃទូបង្គំបងឲ្យកូនអធិដ្ឋានសម្រាប់បងប្អូនរបស់កូនម្នាក់ម្នាក់ដែលកំពុងតែចូលរួមអនឡាញនេះប្រោម្ចាស់ហើយហើយប្រហែលជាមានអារម្មណ៍យ៉ាងដូចនេះនៅក្នុងជំរៅឌួងចិត្តគាត់បងម្ចាស់បងមិនប្រាកដបន្ទូលថាបងអង្គស្គាល់ទីជំរៅឌួងចិត្តរបស់យើងកូនអធិដ្ឋានបងឲ្យសូមប្រះឌួងចិត្តគាត់ឲ្យបានជាសះស្បើយ ហើយបេដានៃទូបង្គំគុណអតិថិដ្ឋានសម្រាប់បងប្អូនរបស់កូនប្រាំម្ចាស់ហើយដែលមាននិមិត្តសម្រាប់ឆ្នាំ2021នេះប្រាំម្ចាស់សូមឲ្យនិមិត្តនេះផ្ដល់ឲ្យបានដឹកព្រះអង្គបានដឹកនាំជីវិតរបស់កូនម្នាក់ម្នាក់ស្របតាមជំហាននៃការណែនាំនៃព្រះវិញ្ញាណដ៏វិសុទ្ធជារៀងរាល់ថ្ងៃអស់មួយជីវិតរបស់កូនម្នាក់ម្នាក់ប្រាំម្ចាស់ហើយបេដានៃទូបង្គំប្រាំម្ចាស់គុណប្រកាសនៅព្រះពរគុណប្រកាសនៅសេចក្តីសង្ឃឹមថ្មីប្រាំម្ចាស់នៅក្នុងជីវិតរបស់បងប្អូនរបស់កូនប្រាំម្ចាស់ហើយ គូនប្រកាសប្រាប់ម្ចាស់ហើយថាឆ្នាំ2021នេះប្រាប់ម្ចាស់ហើយគឺជាឆ្នាំដែលកូនទាំងអនគ្នាប្តេជ្ញាចិត្តសាសជាថ្មីថានឹងស្តាប់តាមព្រះបន្ទូលរបស់ព្រះអម្ចាស់ហើយហើយនឹងរួមរស់ជាមួយព្រះអម្ចាស់តាមលក្ខការដែលកូននិយាយទៅកាន់ព្រះអម្ចាស់អធិដ្ឋានទៅកាន់ព្រះអម្ចាស់រីកចម្រើនឡើងថែមទៀតនៅក្នុងព្រះបន្ទូលព្រះអម្ចាស់ហើយឲ្យកូនម្នាក់ៗបានមានប័ដ្ឋពិសោតថាព្រះអម្ចាស់ជាព្រះ ដែលដឹកនាំរាល់គ្រប់ជំនាញដែលកូនឈាននៅក្នុងឆ្នាំ2021នេះប្រាំម្ចាស់ឲ្យនេះคล้ายទៅជាទីបន្ទល់ដល់អស់ចានៅក្នុងជីវិតកូនម្នាក់ម្នាក់ដើម្បីឲ្យកូនម្នាក់ម្នាក់មានទីបន្ទល់ប្រាប់ដល់បងប្អូនសច្ญៈកូនចៅរបស់កូនកូនម្នាក់ម្នាក់ ពីចំនួន1ទៅចំនួន1ថាព្រះអង្គជាព្រះដែលមានប្រជញ្ញគង់នៅព្រះម្ចាស់គុនអអព្គុនទ្រងឲ្យគុនប្រកាសថាឆ្នាំ2021នេះជាឆ្នាំនៃព្រះពរដែលព្រះអង្គក៏ប្រហារតីប្រទៀនដល់គុនម្នាក់ម្នាក់ដោយក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូគ្រីស្ទអេមែនសូមព្រះអង្គប្រទៀនពរហើយជួបគ្នាសព្ទាក្រោយ